ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅប្រាសាទអង្គរវត្តហើយគម្រោងនេះខ្ញុំចង់ទៅថតលេងនៅប្រាសាទអង្គរវត្តហើយយើងចង់ឡើងទៅលេងលើភ្នំបាក់ខែងដើម្បីទស្សនាមើលថ្ងៃរៀបលិចផងដែរបងប្អូនខ្ញុំមកនេះរៀងជ្រុលម៉ោងតិចម៉ោង4ជាងបងប្អូនអញ្ចឹងខ្ញុំមើលជាក់ស្ដែងតែយើងអាចបានឡើងភ្នំបាក់ខែងឬក៏អត់ហើយថ្ងៃនេះខ្ញុំមានកាមេរ៉ាមែនខ្ញុំតែឥឡូវនេះខ្ញុំកាន់កាមេរ៉ាខ្លួនឯងសិនតែគាត់ជាប់បើកឡានហើយនឹងពូម៉ាក់ខ្ញុំចា Hello បើ Hello ចាហើយក្នុងវីដេអូនេះខ្ញុំចង់បង្ហាញសកម្មភាពនេះខ្ញុំមួយចំនួននៅឯប្រាសាទអង្គរវត្តនឹងនៅភ្នំបាក់ខែងហើយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំដើរលេងពេលយប់នៅឯ Pop Street ហើយថ្ងៃនេះគឺមានបងស្រីគាត់រាប់អានគ្នាដែលខ្ញុំស្គាល់ហើយគាត់ជាបងប្អូនបងប្រុសម្នាក់ដែលគាត់មកពីសហរដ្ឋអាមេរិកហ្នឹងគឺគាត់អញ្ជើញទៅញ៉ាំអីនៅផ្ទះគាត់ពេលល្ងាចផងដែរអញ្ចឹងខ្ញុំចេញពីប្រាសាទអង្គរវត្តហើយពីភ្នំបាក់ខែងទៅនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលសកម្មភាពនេះខ្ញុំទៅលេងផ្ទះបងស្រីចាបន្តមកទៀតនេះខ្ញុំនឹងទៅដើរលេងនៅ Pop Street ចែកជូនបងប្អូនទស្សនាបន្ថែមទៀតអូខេឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅតាមផ្លូវអ្វីដែលសំខាន់ណាបងប្អូនពេលដែលខ្ញុំមកទឹកដីអង្គរវត្តម្ដងគឺខ្ញុំនៅតែស្ញប់ស្ញែងនៅតែមានអារម្មណ៍ថាវាអស្ចារ្យសម្រាប់កូនខ្មែរយើងណាខ្ញុំមករៀងញឹកមែនបងប្អូនប៉ុន្តែសួរតែខ្ញុំធុញអត់ខ្ញុំអត់ធុញទេគឺឲ្យតែពេលខ្ញុំមកខ្ញុំកាត់ stress ខ្ញុំស្រស់ស្រាយមែនតើខ្ញុំមកតាមផ្លូវបាញ់មិញនេះគឺមានបងប្អូនយើងច្រើនមែនតើគាត់លក់ផ្លែឈើធម្មជាតិផ្លែឈើព្រៃណាពីមួយរដូវទៅមួយរដូវគឺមានគាត់អ្នកលក់ច្រើននៅតាមដងផ្លូវយើងនេះគឺត្រូវតែមានអ្នកលក់ប៉ុន្តែមានផ្លែឈើផ្សេងគ្នាចាប់ពីនៅផ្លែឈើផ្សេងអញ្ចឹងទៅគឺគាត់លក់តាមរដូវផ្លែឈើចាហើយថ្ងៃនេះជាថ្ងៃសៅរ៍គឺមានបងប្អូនយើងគាត់មកលេងមកទស្សនាច្រើនដែរបងប្អូនខ្ញុំអត់ទាន់ដឹងថាចូលទៅក្នុងមានបងប្អូនយើងទៅលេងប្រាសាទអង្គរវត្តច្រើនឬក៏អត់ទេអញ្ចឹងនេះខ្ញុំចតឡានហើយនេះខ្ញុំនឹងទៅប្រាសាទអង្គរវត្តបង្ហាញបងប្អូនទាំងអស់គ្នាកន្លែងដែលខ្ញុំចតឡាននេះបងប្អូនដែលធ្លាប់មកគាត់ដឹងហើយគឺមានគេលក់កៅអៅលក់វត្ថុអនុស្សាវរីយ៍លក់រ៉ូបលក់មួកចាលក់កាបូបលក់វ៉ែនតាអីចឹងទៅពេលដែលយើងមកសៀមរាបយើងស្លៀកឈុតបែបសៀមរាបអីចឹងណាបងប្អូនខ្លះក៏គាត់ជួលបែបបុរាណពាក់បងប្អូនខ្លះចង់ពាក់ជារ៉ូបឬក៏សពុតអាវអញ្ចឹងទៅតាមចំណង់ចំណូលចិត្តអូខេឥឡូវនេះយើងមកដល់កន្លែងដែលយើងត្រូវចតឡានហើយចាតិចមើលភ្ញាក់គាត់ភ្ញាក់ស្រាប់ហ្នឹងអូខេតាមពិតទៅដើរទៅគឺយើងដើរបានចិត្តដែរប៉ុន្តែខ្ញុំចង់ជិះដោយសារយើងល្ងាចដែរកុំឲ្យឡេតម៉ោងយើងជិះតែបន្តិចទៅដល់លឿនជាងយើងដើរប៉ុន្តែបើយើងមានពេលមកច្រើនម៉ោងយើងដើរលេងទៅអត់អីទេចាហើយសម្រាប់ខ្ញុំចង់ទៅបាក់ខែងហ្នឹងអញ្ចឹងខ្ញុំឆាប់បានទៅលេងអង្គរវត្តថតលេងតិចតួចហើយគឺខ្ញុំនឹងទៅបាក់ខែងចាដូចខ្ញុំនិយាយប្រាប់បងប្អូនអញ្ចឹងនៅតាមផ្លូវយើងហើយនឹងកន្លែងចតឡានយ៉ាងនេះគឺភាគច្រើនគាត់លក់ជាកៅអៅពាក់មកលេងអង្គរវត្តហើយនៅខាងស្ដាំដៃនេះខ្ញុំមានតែងជាបុរាណចាតាមពិតទៅខ្ញុំក៏ស្រឡាញ់តែងដូចបុរាណដែរតែរបៀបដែលខ្ញុំមកគឺវារៀងលឿនណាបងប្អូនអញ្ចឹងខ្ញុំអត់សូវបានតែងទេហើយណាមួយបើខ្ញុំតែងបុរាណគឺខ្ញុំចាញ់ក្តៅខ្ញុំអត់សូវដើរក្តៅហ្មងទេឥឡូវនេះល្ងាចចាបងប្អូនតែងបុរាណវារៀងហប់ធ្ងន់ហើយវារៀងក្តៅតិចខែនេះចាថ្ងៃណាមួយខ្ញុំនឹងតែងអប្សរាចែកជូនបងប្អូនទស្សនាឥឡូវនេះយើងធ្វើដំណើរទៅហើយបងប្អូនទៅប្រាសាទអង្គរទូចមើលតាមផ្លូវឲ្យបងប្អូនណាខ្ញុំស្រឡាញ់ណាស់ទឹកដីអង្គរវត្តរបស់យើងនេះចាមើលបងប្អូនយើងលក់ផ្លែឈើព្រៃតាមផ្លូវមានគុយមានព្រីងចាមានផ្លែគេហៅសេមន់ណាបងប្អូនផ្លែឈើព្រៃដែរអូយត្រជាក់ល្អដើមឈើច្រើនម៉ោង4ជាងនៅទទួលភ្ញៀវទេសចរឡើយបងប្អូនហើយនៅមានភ្ញៀវច្រើនក៏ដើរចុះដើរឡើងប្រហែលជាតិចទៀតនឹងគេបាត់ហើយគេលែងទទួលខ្ញុំមកតន់យេឥឡូវនេះមកដល់មុខខ្លងទ្វារអង្គរវត្តយើងហើយមានបងប្អូនភ្ញៀវទេសចរក្នុងស្រុកក៏មានច្រើនហើយនៅក្រៅស្រុកក៏មានច្រើនដែរបងប្អូនតែដោយសារម៉ោងនេះគឺភ្ញៀវចាប់ផ្ដើមចេញបដាហើយតិចទៀតដល់ម៉ោងគេបិទហើយសម្រាប់ខ្ញុំចូលចិត្តដើរពេលល្ងាចវារៀងត្រជាក់តិចចា
នៅឡើយនេះខ្ញុំបានមកដល់ហើយប៉ុន្តែខ្ញុំមិនបានចូលទេដោយសារខ្ញុំធ្លាប់បង្ហាញពីប្រាសាទអង្គរវត្តច្រើនដែរហើយនៅក្នុងវីដេអូខ្ញុំមកនេះជាមួយពៅដើរលេងបន្តិចនៅជុំវិញនេះហើយបានថត trend លេងជាមួយពៅបន្តិចដែរអូខេតោះនៅតែមានភ្ញៀវមកតាចេញចូលនេះពួកនេះ5បានណានេះ5សុំខ្លះសេទូរស័ព្ទមួយបងអត់អីតែស្គរអត់តាមអរគុណច្រើនបងចាអូនត្រូវការកោថ្នោតតាក់ិនក្តៅកោអូនអត់ទេបងអត់ទេបងអាឡៃតអត់ទឹកក៏ឆ្លើយអត់តាន់អត់ទេបងអាឡៃអរគុណច្រើនអូនអរគុណអាហ្នឹងនៅយើងហៅអីគេសៃមាន់នៅខាងកម្ពុជាក្រមគេហៅរ៉ូលចាតែមួយទេបាទតែមួយទេអញ្ចឹងតំបន់ហៅភាសាទេអូខែនេះដូចខ្ញុំប្រាប់បងប្អូនទៀតគឺមកសម្បូរផ្លែឈើធម្មជាតិផ្លែឈើព្រៃអញ្ចឹងពេលដែលយើងមកប្រាសាទអង្គរវត្តនៅតាមផ្លូវគឺភាគច្រើនបងប្អូនយើងគាត់លក់ផ្លែឈើធម្មជាតិចាអូនអាក្រហមនោះគេមកខុតព្រៃអាហ្នឹងគេញ៉ាំដែរញ៉ាំអូញ៉ាំតែរសជាតិវាចាស់ច័ន្ទនេះមានអាតុំអត់ចង់ញ៉ាំអាតុំច័ន្ទណាមានអាតុំអត់អត់ទេឆាន់អូអានេះគេយកញ៉ាំអីគេបុកញ៉ាំអូបុកច័ន្ទញ៉ាំមកធ្លាប់តែឃើញគេបុកច័ន្ទញ៉ាំហ៎បងប្អូនអានេះចុះតិចអូនណោះ10កត់បានអត់បានទេចឹងបងយកតែមកចកោមនេះខ្លាំងយកច្រើនញ៉ាំមិនអស់ជូរអាហ្នឹងហ៎ភ្ញៀវលក់មិនអូន1គីឡូ7គាត់7 5បានហើយជាប់នោះជាប់5ទៅតែជូរតែបាទយ៉ាងយកជ្រលក់បំទេជូរបងណៃប្រាប់ថាផ្អែមក៏បងអត់ទិញដែរបើបងយកតែញ៉ាំបំទេ5000 1គីឡូអាជាប់អើមាននិយាយថាអ្នកលក់គេឡើងខ្ចីញ៉ាញ់ជាងប្រឯងទៀតណាខ្ញុំមិនថាខ្ញុំថានេះជាប់ច្បងអូយបានចេះលេងសើចទៀតណាអានេះវានៅយូរដោយសារវាជូរអានេះខ្ញុំសុំបកមើលមួយបានទេខ្ញុំអត់ដែរញ៉ាំដោយសារខ្ញុំអត់យកកាបូបមកអញ្ចឹងទៅវារៀងអញ៉ៃបងប្អូនខ្ញុំគៀបអានេះសិនខ្ញុំអាសាមកសៀមរាបហើយបងប្អូនក៏អាសាមើលវីដេអូនៅសៀមរាបដែរអញ្ចឹងគឺខ្ញុំអត់សូវបានចង់បង្ហាញហ្មងទេតែឃើញអីថ្មីឲ្យប្លែកនេះខ្ញុំចេះតែចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាដូចជាមកតាមផ្លូវនេះគឺខ្ញុំធ្លាប់បង្ហាញបងប្អូនច្រើនដែរចាហើយនេះគឺភ្នៅនេះយើងដាំទឹកញ៉ាំហើយនោះគ្រាប់បងនេះគ្រាប់អីកកចាអាហ្នឹងក៏គេដាំទឹកញ៉ាំដែរហើយយើងមានម្នាស់មានផ្លែផ្សេងមានអង្គុញទៀតអានេះអីគេបង7ប្រាំងអូនម៉ូនអាហ្នឹងគេញ៉ាំដែរបាទញ៉ាំអូសក់សបកវាហើយញ៉ាំសាច់ក្នុងអូកាពីទូចបងដូចធ្លាប់ញ៉ាំចាតែពិបាកសក់ហ្នឹងមែនទេបងប្អូនចង់សាកញ៉ាំអត់អូនម៉ូនបងប្អូនណាដៃញ៉ាំខ្លះជួយប្រាប់ខ្ញុំផងដោយសារខ្ញុំអត់ដៃញ៉ាំទេខ្ញុំធ្លាប់តែឃើញវីដេអូគេញ៉ាំហើយលក់មិនអាហ្នឹងមកអាវែងមើល2000ខ្លីៗមើល1000អូមានទឹកអាវែងណាស់ចាំ1000នៅមើលយក1000មើលបងយ៉ាងអានេះ1000ដែរឥឡូវខ្ញុំចង់សាកញ៉ាំជួយបកឲ្យបងតិចបានអត់បងប្អូនខ្ញុំចង់សាកញ៉ាំអូនម៉ូននេះដោយសារខ្ញុំធ្លាប់តែឃើញវីដេអូគេញ៉ាំវាមានសទះនៅខាងក្នុងហ្នឹងវាមានគ្រាប់តែគេញ៉ាំគ្រាប់វាគេញ៉ាំស្បែកវានៅខាងក្នុងហ្នឹងវាមានជាតិស្ករហ្នឹងហើយលក់អាហ្នឹងឲ្យបងហ្មងណាអានេះចង់ញ៉ាំតើតាហ៊ានចំណាយកបិតចោលយ៉ាងទៀតសក់ហើយច្រើនខូចមុខកបិតហើយឥឡូវធ្វើម៉េចហ្នឹងយ៉ាងឲ្យបងភ្លក់អីយ៉ាងអូយ៉ាងបងសុំភ្លក់បន្តិចហ៎យ៉ាងនេះល្អញ៉ាំទៅជំនួយគ្រាប់ឈាមក្រហមអូយ៉ាងទៀតហ៎ញ៉ាំទៅជំនួយគ្រាប់ឈាមក្រហមនេះអូនខ្ញុំកូនអ្នកស្រុកស្រែចំការដែរតែខ្ញុំមិនដែរញ៉ាំអូនម៉ូនហ្នឹងសោះខ្ញុំធ្លាប់តែឃើញគេបង្ហាញនៅក្នុងវីដេអូអញ្ចឹងអត់ញ៉ាំយើងចោលណាអូឥឡូវខ្ញុំចង់សាកភ្លក់ដោយសារខ្ញុំឃើញគេបេះញ៉ាំហើយអូនគាត់និយាយថាវាពិបាកសក់បន្តិចតែសក់ទៅយើងចំណាយកបិតខូចកបិតក្លិនវាអត់គួរចង់ញ៉ាំទេប៉ុន្តែពេលដែលញ៉ាំមិនដឹងថាឆ្ងាញ់យ៉ាងក្លិនវាស្អុយណោះតែពេលបងញ៉ាំទៅមិនដឹងថាផ្អែមឆ្ងាញ់ហ្នឹងផ្អែមមែនដូចជាតិស្ករនេះគ្រាប់បើផ្អែមភ្លក់មើលអត់ស្ករហូរជាតិអីម៉េច
តែផ្អែមមួយយ៉ាងតាចំនួនមុនបងប្អូនយើងអត់មាននំអត់មានអីញ៉ាំទេចាស់ពីដើមគឺគាត់សម្បូរណាស់អាផ្លែឈើធម្មជាតិហ្នឹងគឺគាត់ដឹងថារបស់អីញ៉ាំគាត់ដឹងទាំងអស់ផ្អែមណាបងយើងភ្លក់មួយកាមេរ៉ាមែនអញ្ចឹងគឺចាក់វាចាញ់មែនទេគឺគ្រាន់តែជួយណាចាត់ជួយទៅ នៅអីបងប្អូនក្លិនវារៀងស្អុយតិចប៉ុន្តែញ៉ាំទៅផ្អែមសោចមែនផ្លែឈើធម្មជាតិអូនក៏និយាយថាអាហ្នឹងជំនួយគាត់ឈាមគ្រាប់ឈាមទៀតចាវារៀងផ្អែមតិចប៉ុន្តែវាចាត់តិចដែរធម្មតាថារបស់ធម្មជាតិវាមិនឆ្ងាញ់ដូចយើងភេសជ្ជៈគ្រឿងកំប៉ុងទេបានដូចរបស់ដាំទេចាប៉ុន្តែវាល្អសម្រាប់សុខភាពយើងហ្នឹងហើយអរគុណច្រើនអូនឥឡូវបងចង់មើលអីថែមសម្បីតែផ្លែនេះក៏ខ្ញុំមិនដែរញ៉ាំដែរនេះមកខុតព្រៃនេះបងប្អូនអាហ្នឹងតំតែគេញ៉ាំឥឡូវឬក៏គេញ៉ាំយូរហើយអូនអ្នកស្រុកនេះហូបតាំងពីដើមអូញ៉ាំតាំងពីដើមហ៎បាទព្រោះអ្នកស្រុកនៅតំបន់ព្រៃគាត់ដឹងថារបស់ណាញ៉ាំបានគាត់ញ៉ាំតែទីឥឡូវនេះខ្ញុំចង់មកបង្ហាញមកខុតព្រៃគឺបងប្អូនទាំងអស់គ្នាស្គាល់ហើយមកខុតយើងញ៉ាំធម្មតាគឺអាមកខុតពណ៌ខ្មៅដែលយើងបកយកគ្រាប់សាច់វាញ៉ាំខាងក្នុងហ្នឹងតែខ្ញុំក៏អត់ដែរញ៉ាំដែរមកខុតព្រៃនេះដោយសារនៅតាមតំបន់ហើយអូនក៏ថានៅតំបន់គាត់នេះគឺគេញ៉ាំទាំងអស់គ្នាមកខុតព្រៃនេះអញ្ចឹងខ្ញុំចង់ច្របាច់សាក់បង្ហាញដល់បងប្អូនទាំងអស់គ្នាវាដូចតែមកស្តៀងមកខុតយើងដែរបងប្អូនតែខ្ញុំមិនដឹងថាវារសជាតិបែបម៉េចទេអូស្តៀងគ្នាតាបកចេញមកនេះស្តៀងគ្នាបងប្អូនសិតតែសាច់ឈ្ងុយដូចមកខុតយើងដែរវាជាដូចគ្នាតែនេះជូរញ៉ាំបំទេត្រូវធ្វើមកគ្រាប់ជូរបងប្អូនអានេះយើងញ៉ាំមួយបំទេត្រូវប៉ុន្តែក្លិនវាប្រហែលគ្នាគ្រាន់វាជូរមួយនេះស្អីក៏អត់ចេះដែរដាក់ស្រែកបងខ្ញុំនិយាយមែនបងប្អូនខ្ញុំញ៉ាំម្ហូបរើសរបស់ម្ហូបប្រទេសគេដូចអ៊ីតាលីដូចអីបងប្អូននៅស្រុកក្រៅគាត់អញ្ជើញខ្ញុំទៅញ៉ាំអីមានជាតិដោះគោជាតិឈីសអីហ្នឹងគឺខ្ញុំអត់សូវប្រកែទេចាជាតិដោះគោអីប៉ុន្តែបើម្ហូបព្រៃម្ហូបតំបន់ដែលខ្ញុំមិនដែរញ៉ាំសោះគឺខ្ញុំចូលចិត្តឲ្យតែបន្លែធម្មជាតិនិងផ្លែឈើធម្មជាតិចាខ្ញុំអាចញ៉ាំបានជួអែមឆ្ងាញ់ចាខ្ញុំមកចុះមកនេះគឺបង្ហាញបងប្អូនតែប៉ុណ្ណេះទេហើយបងប្អូនមកលេងសៀមរាបកុំភ្លេចចុះជួយភ្លក់ផ្លែឈើធម្មជាតិយើងនៅខេត្តសៀមរាបគឺដូចខ្ញុំប្រាប់យើងមានតាមរដូវកន្លែងប្រុសស្អាតចាពេលតិចទៀតគឺយើងដល់ផ្លែត្រៀលខែណាបានមានអូនខែ5ខែ6ខែ5ខែ6ខែបន្ទាប់ស្ដាយបងប្អូនខ្ញុំចូលចិត្តមែនតើផ្លែត្រៀលណាហើយខ្ញុំច្រើនតែនិយាយច្រឡំផ្លែក្រៀលតាមពេលអាហ្នឹងឈ្មោះត្រៀលចាយកគុយថែមបន្តិចបងប្អូនយកតែ5000ទេសារកាមេរ៉ាមែនក៏ចង់ញ៉ាំមិញនេះខ្ញុំយកចាផ្លែឈើមានច្រើនមុខប៉ុន្តែខ្ញុំចង់ញ៉ាំតែ3មុខឯងបងប្អូនកាមេរ៉ាមែនខ្ញុំចង់ញ៉ាំគុយគេពៅគាត់ចង់ញ៉ាំភ្ញៀវហើយខ្ញុំចង់ញ៉ាំសេមាន់ចាឥឡូវនេះយើងទិញ3មុខអស់ប៉ុន្មានអូនអានេះ10000អានេះប៉ុណ្នេះប៉ុន្មានអស់19000ណាអានេះចិត្ត1គីឡូហ៎អានេះ6ខាំដាក់អីគ្រប់1គីឡូ15000មែននេះអាបន្តិចមិញអត់ទេអាហ្នឹងឲ្យយ៉ាងអរគុណច្រើនអត់បានសោះឲ្យមកសាទៅចាអរគុណចាហើយខូចកបិតដល់រដូវព្រីងហើយណោះចាបងប្អូនកន្លែងបងស្រីគឺមានផ្លែឈើធម្មជាតិច្រើនមែនតើចាខែនេះដល់រដូវខែព្រីងទៀតចាមានគុយមានផ្លែសេមាន់មានគូលែនចាហើយមានស្វាយមានម្នាស់មានចាហើយមានភ្ញៀវខៀវភ្ញៀវសអូយសបោណោះអានេះសម្រោងមែននេះមែននេះសិតឆ្នាំខ្មែរខ្ញុំគាត់តែបង្ហាញបងប្អូនត្រួសប៉ុណ្ណេះតែខ្ញុំចង់ចុះទៅថតលេងនៅឯកន្លែងបឹងឈូកតោះយើងទៅចាបងប្អូនទាំងអស់គ្នាតបពីខ្ញុំទិញផ្លែឈើកន្លែងញ៉ាអូនមិញហ្នឹងគឺឃើញបឹងឈូកមួយធំស្អាតមែនតើឃើញបងប្អូនយើងឈប់ឡានគាត់ចុះទៅថតហើយខ្ញុំឃើញទេសភាពស្អាតខ្ញុំចង់ចុះទៅថតលេងដែរតោះទៅដល់វងតិចមានកបីមានអីចាយើងឈរថតលេងចំការឈូកគេវែងទៅដល់ក្រោយនោះទៀតស្រស់ស្អាតតាបងប្អូនមានផ្លែឈូកមានផ្កាឈូកហើយមានស្លឹកឈូកចានេះដូចជាវាលស្រែមួយដែលគេដាក់ទឹកហើយគេដាំឈូកចាអញ្ចឹងខ្ញុំបង្ហាញបងប្អូនតែប៉ុណ្ណេះទេពេលដែលយើងមកពីលេងសៀមរាបវិញយើងស្លៀកពាក់បែបឈុតបុរាណមកថតឡើងបឹងឈូកនេះក៏ស្អាតដែរចាអូខេឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំទៅជួបជុំមិត្តភ័ក្តិនៅ Pop Street ចា